ងមានបញ្ជួយកម្មអតីតជាតិចៅឯងមានបញ្ជួយកន្លែងពិសេស3ធ្លាប់ឃើញហ៎អាក្រោម2អាលើ1 កណាលោកតា ហើយចៅឯងក៏អាភ័ព្វស្នេហ៍ម្ដងដែរមុនតែបានប្រពន្ធហ្នឹងណាអាឡូចៅអើសុខសប្បាយចៅប្រុស បាទសុខសប្បាយលោកតា ហ្នឹងហើយចៅប្រុសឈ្មោះគេចៅ ឈ្មោះហៃលោកតា ហៃហើយចៅប្រពន្ធរបស់ហៃចៅ ឈ្មោះវ៉ាន់នី វ៉ាន់នីនឹងហៃឆ្នាំអីនឹងអីចៅប្រុស អឺខ្ញុំកណាឆ្នាំរកាប្រពន្ធឆ្នាំកុល កុលនិងរកាវ៉ាន់នីនឹងចៅស្រីចៅស្រីឈ្មោះអី ឈ្មោះវ៉ាន់នី វ៉ាន់នីហើយចៅឯង ឈ្មោះហៃ ហៃវ៉ាន់នីរកហៃវ៉ាន់នីរកាកករស្កចូលទិញចេញចូលចូលសម្រាប់ចៅរយៈពេល2ឆ្នាំនេះលោកតាថាពិបាកចៅពិបាកខ្លាំងណាចៅអើយការរកស៊ីរបស់ចៅធ្លាក់ចុះជាកំហុកតែម្ដងណាចៅ កណា យល់នៅហើយពិបាកខ្លាំងមែនតើនៅក្នុងឆ្នាំ2025នេះតែម្ដង ត្រូវបានថតទុក កណា នៅក្នុងឆ្នាំ2025នេះចៅពិបាកចៅពិបាកដែរនិយាយហ្មងចៅអើយរកអីក៏ខុសរកអីក៏ខុយហើយចៅអញឆាប់ទុកចិត្តលើគេឆាប់ជួយគេផងដែរយល់នៅ កណាកណាលោកតា ហើយចៅអញជួយនរណាម្ដងក៏ដោយក៏មិនដែលបានគុណមកវិញដែរបានតែទោសកន្លងមកនេះចៅដឹងហើយណាចៅ កណាកណាលោកតា អឺចៅឯងនិយាយទៅត្រង់ណាធ្វើអីក៏ដោយចៅត្រង់ធ្នូហ្មងណាចៅទុកចិត្តលើគេហើយមករយៈពេលនេះដាច់ទាំងអស់លុយក៏អត់ការងារក៏គ្មានធ្វើអីក៏មិនបានផលហើយអ្វីដែលចៅសង្ឃឹមទុកគឺបរាជ័យលឿនមែនតែនសម្រាប់ចៅ កណាត្រូវលោកតាត្រូវត្រូវ អូនិយាយទៅចៅប្រុសហើយក្តីសង្ឃឹមរបស់ចៅមានប្រហែលដងហើយក៏ប៉ុន្តែរួចទៅបរាជ័យរួចទៅបរាជ័យអាលុយគិតកំពុងតែចិត្តមកដល់ហើយដូចថាពិតប្រកបណាលទ្ធផលចុងក្រោយកលេសបេះចៅអើយចៅ កណាអញ្ចឹងលោកតាជួយកែតម្រង់ជួយកែតម្ អាចៅឯងចៅឯងមានមកពីមានសម្ពីអតីតជាតិហើយនឹងគូសកលរបស់ចៅមានទៅដល់អត់សូវល្អខែឆ្នាំហ៎ចៅខ្ចប់ទ្រព្យសម្បត្តិអត់នឹងទេបានហើយអស់បានហើយអស់គ្រប់យ៉ាងអពមង្គលច្រើនសម្រាប់ចៅហ៎ចៅផង កណាកណាលោកតា អឺចៅអើយចៅចៅឯងមិនដែលពិបាកដល់ថ្នាក់នឹងទេតែឥឡូវចៅឯងពិបាកខ្លាំងណាស់ណាចៅ កណាអញ្ចឹងលោកតាជួយកណាផង ហើយហើយលោកតាថាអាចធ្វើវិធីបានប៉ុន្តែចៅឯងមានបញ្ជួយកម្មអតីតជាតិចៅឯងមានបញ្ជួយកន្លែងពិសេស3ធ្លាប់ឃើញហ៎អាក្រោម2អាលើ1 កណាកណាលោកតា ហ្នឹងហើយហើយចៅឯងក៏អាភ័ព្វស្នេហ៍ម្ដងដែរមុនតែបានប្រពន្ធហ្នឹងណាបរាជ័យរឿងស្នេហាស្រឡាញ់គេផ្កាប់មក ត្រូវកណាត្រូវហើយត្រូវលោកតា OK អញ្ចឹងនេះជាការនេះជាគូអតីតជាតិសម្រាប់ចៅហើយគ្រាន់តែថាវាពិបាកលុយកាក់បន្តិចផឹងរកលោកតាឃើញចៅឯងប្រឹងតាចៅឯងមិនមែនដេកស៊ីផងហ្នឹងប៉ុន្តែវាអត់សល់ហ្មងលុយចៅ កណាកណា ល្អមើលហងៃល្អមើលប៉ុន្តែអត់ល្អស៊ី បាទកណាកណាលោកតាអញ្ចឹងឲ្យលោកតាជួយមើលថាត្រូវធ្វើម៉េចដើម្បី ថ្ងៃថ្ងៃណាអាកាសល្អចៅមកជួបលោកតាព្រោះចៅឯងមានបញ្ជ្រួយធាក់លុយចេញមានបញ្ជ្រួយធាក់លុយចេញណាព្រោះចៅឯងព្រោះចៅឯងសាងតែល្អទេចៅឯងសាងតែល្អទេអាចៅប៉ុន្តែជួបតែមនុស្សដែលមិនល្អសម្រាប់ចៅអាចៅ កណាត្រូវលោកតាត្រូវត្រូវលោកតា ដូចថាចៅមិនដែលបោកប្រាស់អ្នកណាចៅមិនដែលកេងប្រវ័ញ្ចអ្នកណាចៅមិនដែលធ្វើឲ្យគេពិបាកចិត្តដោយសារចៅទេតែចៅគេធ្វើឲ្យចៅពិបាកចិត្តដោយសារគេ កណាលោកតាជួយគេបានទោសមកវិញលោក នេះដូចលោកតានិយាយអញ្ចឹងណាចៅដូចលោកតានិយាយរៀបរាប់ប្រាប់ចៅអញ្ចឹងព្រោះលោកតាមើលទៅឃើញអញ្ចឹងសម្បត្តិនិស័យរបស់ល្អមកជួបលោកតាឲ្យលឿនដើម្បីកែសម្បត្តិនិស័យបញ្ជ្រួយកម្មរបស់ចៅអតីតជាតិហ្នឹងចៅកែកម្មអតីតជាតិហ្នឹងទៅចៅឯងសល់លុយសល់កាក់សល់លៀបសល់ជ័យសល់សារីសួស្តីគ្រប់យ៉ាងជួបរឿងល្អសុខសាន្តមានបានសំណុកសុខសប្បាយហើយគ្រប់យ៉ាងមិនបរាជ័យតទៅទៀតទេណាចៅព្រោះចៅសាងល្អខ្លាំងមែនតែនណាចៅណាចៅ កណាកណាលោកតា OK អញ្ចឹងជូនពរឲ្យចៅសុខសប្បាយឲ្យចូនចៅមានលៀបមានជ័យមានសារីសួស្តីគ្រប់យ៉ាងជួបរឿងសុខសាន្តមានបានសំណុកសុខសប្បាយរហូតតទៅណាចៅមានសំណាងល្អ សាធុសាធុ OK ចៅប្រុសកុំឲ្យជួបកម្មតទៅទៀតជួបតែរឿងអត់ល្អស្រស់ថ្លាទេវតាឲ្យលៀបឲ្យជ័យណាចៅ កណាលោកតាសាធុ OK អញ្ចឹងចៅទាំងអស់គ្នាបើឮទូរស័ព្ទរបស់លោកតាកំពុងតែទូទេតាមទូរស័ព្ទរបស់ចៅចៅទាំងអស់គ្នាដែលពឹងពាក់លោកអាចជួយចៅបានលោកតាអាចទូទេបាននិងសម្បត្តិនិស័យរបស់ចៅអាចកែសម្បត្តិនិស័យរបស់ចៅទាំងអស់គ្នាបានណាចៅហើយបើសិនតែចៅមានវិបត្តិរឿងប្តីប្រពន្ធអត់សូវត្រូវគ្នាការរកស៊ីរបស់ចៅបានហើយអស់បានហើយអស់អ្វីៗអត់សូវស្លូតនេះអញ្ចឹងណាចៅចៅមកជួបលោកតាលោកតានឹងជួយឲ្យចៅស្លូតឡើងវិញរកស៊ីទៅទូទេមិនបានសនុកសុខសប្បាយរកពេលវេលានឹងជួបដៃសុខដៃចម្រើនមីហើយគ្រប់យ៉ាងមិនប្រាជ័យតទៅទៀតចៅទៅដល់លលូនមិនលលាក់តទៅទៀតឡើយហើយបើរឿងជីវិតគូជួប ហើយចិត្តតបែជួបហើយចិត្តតបែចៅមកជួបតាផ្ទាល់លោកតានឹងជួយឲ្យចៅមានគូពិតប្រកបគូព្រឹកគូព្រេងគូសំណាងអដឹកដាច់ចៅដល់ថ្ងៃអនាគតមានភាពជោគជ័យជាមួយនឹងគ្នាតែម្ដងណាចៅគ្រប់យ៉ាងទៅដល់ចាស់ច្រិតចាស់ព្រេងតែម្ដងណាចៅហើយរឿងមួយទៀតរឿងអំពើអំពន់ខ្មោចព្រីបិសាចអាថ្មដែលគេធ្វើអំពើអំពន់ទៅនៅជាទៅនាំជាដែលថ្នាំពេទ្យក៏ដាក់មិនត្រូវចៅមកជួបតារយៈពេល3ទៅ4ថ្ងៃទេត្រូវតែជាដាច់តែម្ដងហើយជាឲ្យអត់រើវិញទេណាចំណែកសម្រាប់អ្នកជំងឺត្រូវអំពើគេណាចៅអញ្ចឹងបើសិនតែចៅមកចង់មកជួបតាផ្ទាល់ទីតាំងរបស់លោកតានៅភូមិចង្រុកសង្កាត់ត្រពាំងកសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនេះឯងលេខ Telegram របស់លោកតាគឺ093 883 5 15 02 31 24 23 097 56 45 20 24ណាចៃអញ្ចឹងលោកតាក៏ជូនពរចៅចៅទាំងអស់គ្នាឲ្យជួបប្រទះតែសំណាងអហើយជួយ share ដល់វីដេអូរបស់លោកតានេះផងដើម្បីឲ្យចៅដឹងដើម្បីឲ្យអ្នកខ្លះដឹងអីអញ្ចឹងណាចៅមិនដឹងថាលោកតាលោកតាមិនធ្វើឲ្យចៅខកបំណងទេត្រូវតែជួយអ្វីដែលលោកតាឲ្យជួយបានលោកតានឹងជួយចៅចៅទាំងអស់គ្នាណាចៅសូមឲ្យមានសេចក្តីសុខសេចក្តីចម្រើនហេងលៀបសំណាងអអ្នកដែល share វីដេអូលោកតាសូមឲ្យជួបតែសំណាងល្អណាចៅណាសេចក្តីសុខសេចក្តីចម្រើនរហូតតទៅណាចៅ។